អនុញ្ញាតគ្រប់នឹងជ្រាបសួរប្រិមិត្តទាំងអស់គ្នាស្វាគមន៍មកកាន់ការ review smartphone ថ្មីថ្មីក៏ដូចជា smartphone នៅក្នុងប្រទេសកម្ពុជារបស់យើងបាទថ្ងៃនេះគឺខ្ញុំលើកយកនៅ smartphone របស់ក្រុមហ៊ុន Apple ដែលមានឈ្មោះថា iPhone 12 Pro ក៏ដូចជា iPhone 12 Pro Max មកចែកជូនពុកម៉ែបងប្អូនហើយប្រិមិត្តមួយចំនួនពិតជាបានដឹងមកហើយថា iPhone 12 Pro ក៏ដូចជា iPhone 12 Pro Max គឺចេញកាលដំបូងគឺតម្លៃរបស់វាគឺកប់ខ្លាំងមែនទែនតែឥឡូវវិញគឺនៅដើមឆ្នាំ2021នេះគឺតម្លៃរបស់វាគឺថ្លាក់ថ្លៃខ្លាំងជាងចឹងគឺបានន័យថាបងប្អូនក៏អាចមានសមត្ថភាពក្នុងការទិញ iPhone 12 Pro ក៏ដូចជា iPhone 12 Pro Max បានដែរបាទហើយអ្វីដែលជាពិសេសមួយទៀតហ្នឹងគឺបច្ចុប្បន្ននេះសន្ទុះនៃការប្រើប្រាស់ iPhone 12 Pro ក៏ដូចជា iPhone 12 Pro Max មានការកើនឡើងខ្លាំងមែនទែននៅដើមឆ្នាំ2021នេះហើយនៅថ្ងៃនេះគឺខ្ញុំឆ្លៀតយកពេលនេះគឺធ្វើវីដេអូអំពីតម្លៃទីផ្សារ iPhone 12 Pro Max នៅក្នុងប្រទេសកម្ពុជាអពុកម៉ែបងប្អូនបានដឹងបាទតម្លៃរបស់វាគឺនៅសល់ត្រឹមតែ1300ដុល្លារជាងតែប៉ុណ្ណោះហើយហាងខ្លះគឺ1350ដុល្លារអញ្ចឹងគឺបងប្អូនអាចទៅទិញបាននៅក្នុងហាងដែលនៅក្នុងរាជធានីភ្នំពេញគឺតម្លៃរបស់វាគឺនៅសល់ត្រឹមតែ1300ដុល្លារជាងក៏ដូចជាហាងខ្លះគឺ1350ដុល្លារគឺវាប្រែប្រួលតាមហ្នឹងហើយបើយើងគិតអំពីតម្លៃពីមុនគឺនៅដើមឆ្នាំ2020នេះគឺតម្លៃរបស់វាគឺរហូតដល់1,740ដុល្លារឯណោះបាទអញ្ចឹងមានថាវាធ្លាក់ខ្លាំងមែនទែនគឺរហូតដល់1,300ដុល្លារជាងអញ្ចឹងមានន័យថាខ្ញុំសន្មតថា smartphone របស់ក្រុមហ៊ុន Apple ទៅមុខទៀតនឹងគឺនឹងមានការចុះតម្លៃខ្លាំងមែនទែនជាពិសេសគឺបងប្អូនដែលមានការងារមធ្យមគឺមានប្រាក់ចំណូលមធ្យមគឺពួកគាត់អាចប្រើប្រាស់នៅផលិតផលក៏ដូចជាសេវាកម្មផ្សេងៗរបស់ក្រុមហ៊ុន Apple បានដែរអញ្ចឹងគឺ Apple គឺមានសន្ទុះនៃការប្រើប្រាស់ខ្លាំងមែនទែនគឺនៅដើមឆ្នាំ2021នេះអញ្ចឹងបាទហើយនេះគឺជាវីដេអូមួយផងដែរដែលខ្ញុំធ្វើការ review អំពីតម្លៃដែលនៅពេលបច្ចុប្បន្ននេះ iPhone 12 Pro ក៏ដូចជា iPhone 12 Pro Max បាទហើយអរគុណសម្រាប់ការតាមដានវីដេអូរបស់ខ្ញុំហើយជួបគ្នានៅការ review smartphone ថ្មីៗទៀតនៅក្នុងវីដេអូក្រោយ